ចាសសូមគោរពជំរាបសួរអងប្អូនប្រិមត្តដែលនិយមតាមដានព័ត៌មាននិងចំណេះដឹងផ្សេងផ្សេងតាមសង្គម YouTube ទាំងអស់គ្នាចាសថ្ងៃនេះផងដែរខ្ញុំនឹងលើកយកព័ត៌មានមួយមកជម្រាបជូនទៅកាន់បងប្អូនប្រិមត្តទាំងអស់គ្នាបានជ្រាបផងដែរចាសគេមានចំណងជើងថា Big Size ជីវិតបុរស២នាក់ចាប់បានអន្ទង់យក្សខំតែអោក្រោយដឹងការពិតស្ទើរលួសប្រលឹងដោយសារតែវាគឺជាចាសចឹងមុននឹងចូលទៅដល់ខ្លឹមសារនៃព័ត៌មានរបស់យើងចាសសូមបងប្អូនកុំភ្លេចចុច Subscribe នៅ Channel នាងខ្ញុំម្នាក់មួយផងណាចាសដើម្បីទទួលបានវីដេអូថ្មីៗជារៀងរាល់ថ្ងៃពី Channel នាងខ្ញុំផងដែរចាសអញ្ចឹងដើម្បីកុំឲ្យខាតពេលវេលាយូរចាសចង់ដឹងថាវាជាគឺជាអ្វីចាសសូមតាមដានជាមួយនាងខ្ញុំទាំងអស់គ្នាចាសបុរស២នាក់បាននាំគ្នាដើរចូលក្នុងព្រៃជ្រៅដើម្បីចាប់សត្វលុះថ្ងៃមួយពួកគាត់ក៏ដាក់អន្ទាក់ចាសដាក់អន្ទាក់ក្នុងទឹកបឹងមួយកន្លែងក្នុងព្រៃជ្រៅស្រាប់តែឃើញអន្ទង់ដ៏ធំមួយក្បាលជាប់អន្ទាក់របស់ពួកគាត់ដំបងឡើយពួកគាត់ងឿងឆ្ងល់ណាស់ថាហេតុអីបានជាអន្ទង់មួយក្បាលនេះធំហួសពីអន្ទង់ធម្មតាបែបនេះពួកគាត់ខំប្រឹងពិនិត្យមើលព្រោះឃើញអន្ទង់មួយក្បាលនេះហាក់មានលក្ខណៈពិសេសខុសប្លែកពីអន្ទង់ធម្មតាចាក្រោយពីពិនិត្យមើលសពគ្រប់ហើយស្រាប់តែមានបុរសម្នាក់ទៀតដែលជាអ្នកជំនាញក៏បានប្រាប់ទៅពួកគាត់ថានេះមិនមែនជាអន្ទង់ធម្មតាទេការពិតវាជាអន្ទង់អគិសនីដែលមានអគិសនីរហូតទៅចាទៅដល់3រកចាមានអគិសនីចា300ទៅ400វ៉ុលចាតែអាចឆក់ស្លាប់គោក្របីបានចម្លែកមែនអន្ទង់នឹងឯងបងប្អូនចាមានអន្ទង់អគិសនីទៀតចាហើយបើតាមឯកសារសត្វក៏បានបញ្ជាក់ពីអន្ទង់ប្រភេទនេះផងដែរថាវាមានប្រភពអគិសនីដ៏ខ្លាំងអាចសម្លាប់បានរហូតក្រពើនិងសត្វធំធំមួយប្រភេទទៀតបានខ្លួនរបស់វាអាចបង្កើតអគិសនីបានដោយខ្លួនឯងហើយជាសត្វដែលគ្រោះថ្នាក់បំផុតក្នុងពិភពក្នុងចំណោមសត្វដ៏គ្រោះថ្នាក់ចាចម្លែកមែនតើចាសអញ្ចឹងចំពោះព័ត៌មាននេះដែរគឺមានតែប៉ុណ្្នឹងចាសសូមអរគុណសម្រាប់ការតាមដានស្ដាប់របស់ពុកម៉ែបងប្អូនផងដែរចា